ឈ្មោះមានងារជាអង្ញាចាក់ដីលុបព្រៃលិចទឹកនៅឃុំជ្រោយស្វាយយកធ្វើជាកម្មសិទ្ធិលោកជាកញ្ញាអភិបាលស្រុកស្រែអំបិលមិនហ៊ានប៉ះពាល់ឈ្មោះមានងារជាអង្ញាព័ត៌មាននេះឧបត្ថម្ភដោយ Provident ទឹក Spring ធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិចំនួនដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22:2018 ហាសាប់ និង GMP Provida ទឹក Spring សុខភាព បានឲ្យដឹងថាដីព្រៃលិចទឹកព្រៃបំរុងស្មាច់និងព្រៃកោងកាងជាច្រើនហិកតាក្នុងមូលដ្ឋានរបស់ពួកគាត់ត្រូវឈ្មួញមានងារជាអង្គការចាក់អាចដីលុបទន្ទ្រានយកធ្វើជាកម្មសិទ្ធិយ៉ាងរលូនប្រជាពលរដ្ឋបានឲ្យដឹងទៀតថាប្រធានមន្ទីរពាក់ព័ន្ធក្នុងខេត្តកោះកុងក៏ដូចជាមន្ត្រីអាជ្ញាធរមូលដ្ឋានថ្នាក់ឃុំថ្នាក់ស្រុក មិនចាត់វិធានការទប់ស្កាត់ករណីឈ្មួញចាក់ដីលុបព្រៃលិចទឹកព្រៃស្មាច់និងព្រៃកោងកាងនៅភូមិឈើនាងនោះទេហើយនេះហើយទើបឈ្មួញមានងារជាអង្គការធ្វើសកម្មភាពចាក់ដីលុបព្រៃលិចទឹកព្រៃស្មាច់និងព្រៃកោងកាងរបស់រដ្ឋទន្ទ្រានយកធ្វើជាកម្មសិទ្ធិប្រជាពលរដ្ឋបានអះអាងថាប្រសិនពួកគាត់ទន្ទ្រានកាន់កាប់ដីព្រៃលិចទឹកបន្តិចបន្តួចតាមបីប្រកបរបរកសិកម្មចិញ្ចឹមជីវិតត្រូវមន្ត្រីជំនាញពាក់ព័ន្ធមន្ត្រីអាជ
ប្រៃស្មាច់និងប្រៃកងកាងច្រើនហើយតារំលោភយកធ្វើជាកម្មសិទ្ធិយ៉ាងកក់ខ្លួនបែរជាមន្ត្រីជំនាញមន្ត្រីអាជ្ញាធរសមត្ថកិច្ចសំងំស្ងាត់ឈឹងមិនហ៊ានចាត់វិធានការបង្ក្រាបឡើយជាពិសេសមេឃុំជួយស្វាយនិងលោកជាច័ន្ទកញ្ញាអភិបាលស្រុកស្រែអំបិលមិនហ៊ានប៉ះពាល់ឈ្មោះមានងារជាអង្គការដែលទន្ទ្រានកាន់កាប់ដីប្រៃលិចទឹករបស់រដ្ឋនោះទេហើយមិនខ្វល់ពីការរិះគន់អ្វីទាំងអស់ប្រជាពលរដ្ឋអំពាវនាវ
ន់ក្នុងខេត្តកោះកុងចាត់វិធានការទប់ស្កាត់ករណីឈ្មួញមានងារចងញាចាក់ដីលុបព្រៃលិចទឹកព្រៃបំរុងស្មាច់និងព្រៃកោងកាងក្នុងភូមិឈើនាងឃុំជ្រោយស្វាយស្រុកស្រែអំបិលជាបន្ទាន់និងប្រកបដោយប្រសិទ្ធភាពដោយហេតុថារយៈពេលប្រមាណថ្ងៃចុងក្រោយនេះឈ្មួញសម្រុកដឹកជញ្ជូនអាចដីចាក់លុបព្រៃលិចទឹកព្រៃស្មាច់និងព្រៃកោងកាងជាច្រើនហិតតាយ៉ាងរលូនហើយមេឃុំជ្រោយស្វាយនិងលោកជាច័ន្ទកញ្ញាអភិបាលស្រុកស្រែអំបិលមិនហ៊ានក្អកជាមួយឈ្មួញទេប្រជាពលរដ្ឋបានលើកឡើងថាប្រសិនបើគ្មានការខុបខិតពីសំណាក់មន្ត្រីជំនាញនិងមន្ត្រីអាជ្ញាធរមូលដ្ឋានទេនោះគឺគ្មានឈ្មួញណាហ៊ានចាក់ដីលុបព្រៃលិចទឹកព្រៃស្មាច់និងព្រៃកោងកាងក្នុងភូមិឈើនាងឃុំជ្រោយស្វាយស្រុកស្រែអំបិលឡើយប្រវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រវីដាទឹកស្ព្រីងសុខភាព